អូខេសួស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មករៀនភាសាកូរ៉េនៃក្លឹបសយ៉ុនស្គូលរបស់យើងថ្ងៃនេះអ្នកខ្ញុំសូមបាយទេថ្ងៃនេះភាសានៅកូរ៉េយើងសពថ្ងៃនេះជំងឺកូវីដ -19 វាលុកសំបោរមែនទេកាន់ឡើងជាលំដាប់អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាទាំងបងប្អូនពិសេសបងប្អូនខ្មែរយើងនៅកូរ៉េកុំមកឆ្លងហើយការពារពាក់ម៉ាស់លាងដៃបានល្អទាំងអស់គ្នាហើយក៏សង្ឃឹមថានៅកូរ៉េក៏ដូចជានៅចិនហ្នឹងរកឆ្នាំជាបាលបានចាប់ហ่าអញ្ចឹងយើងអាចមានសេរីភាពដើរលេងមែនទេហើយអ្នកទៅលេងខ្មែរក៏មិនសូវភ័យហើយខ្ញុំហ្នឹងក៏បានទៅក្រៅដែរអូខេតោះអញ្ចឹងយើងចូលមេរៀនយើងថ្ងៃនេះដែរយើងរៀនមេរៀនទី46តពីមេរៀនមុនដែរតែយើងនិយាយពីការជួលផ្ទះដដែលទេអត់ទាន់ចប់តមេរៀនក្រោយបានចូលមេរៀនថ្មីថ្ងៃនេះយើងនិយាយពីប្រាក់កក់នៅពូជឹងគឹមទោះពូជឹងគឹមនោះយើងអាចប្រាប់លុយធានាបានប្រាក់ធានាក៏បានឬក៏បើសិនជាយើងមានបញ្ហាដូចជាចំនួនឬក៏ទិញចំនួនពីចឹងចំនួនយើងហៅប្រាក់ធានាដល់ពេលបើសិនជាយើងទិញចោលដាក់ទ្រព្យទិញឡានអីអាហ្នឹងគេហៅថាប្រាក់កក់ពូជឹងគឹមហើយ all money សយ all money សមិនតាមានប៉ុន្មានអញ្ចឹងយើងដាក់សរសង្គមនេះតើមានលុយកក់ប៉ុន្មានអានឹងយើងទិញផ្ទះណាយើងទិញផ្ទះជួលផ្ទះហ្នឹងយ៉ាលុយកក់ពូជឹងគឹមលុយកក់អូខេហើយការសន្និធិរបស់យើងថ្ងៃនេះគឺជាការសន្និធិរវាងយូគីនិងវ៉ាងហូមកចាយវ៉ាងហូដែលយូគីគឺជាហ៊ូបេហើយវ៉ាងហូគឺជាសុនបេវ៉ាងហូសុនបេហើយអញ្ចឹងមានថាវ៉ាងហូហ្នឹងគឺជាសិស្សច្បងហើយយូគីនេះគឺជាសិស្សប្អូនហើយគាត់បាយរៀនមួយគ្នាអូខេអញ្ចឹងយើងស្ដាប់ការសន្ទនារបស់គ្នាហើយយើងបកប្រែជាមួយគ្នាសម្រាប់បងប្អូនដែលចង់ចេះស្ដាប់និងចេះនិយាយសារស្ដាប់តិចណាស្ដាប់3-4ដងហ្នឹងទៅហើយយើងអានតាមហើយយើងអនុវត្តនិយាយម្នាក់ឯងបានច្រើនតិចក៏ល្អដែរយើងនឹងរីកចម្រើនណាអូខេអញ្ចឹងស្ដាប់សំឡេងសន្ទនារបស់គ្នា왕호선배제가기숙사에서나와서자취를하려고하는데좀도와주실래요그래그런데뭘도와주면될까제가한국어가서툴러서자취방구하기가힘들거든요선배는한국어를잘하니까계약할때좀도와주시면좋겠어요오늘은시간이없으니까주말에한번알아보자그런데어떤집을찾고싶은데미호랑저랑두명이살건데주택으로방이두칸이면좋겠어요욕실이랑부엌은같이사용하면되고요그럼보증금은얼마나있어지금은둘이서300만원정도있는데월세는어느정도로생각해야해요보증금은그정도면괜찮겠다그런데월세는15만원에서25만원정도면될텐데직접가봐야알수있거든선배원룸은보증금이더필요하겠죠원룸은알아보나마나돈이더비쌀거야일반주택이싸니까거기서자취하는게좋을거야알겠어요그럼토요일에같이한번가볼까요맛있는점심사드릴게요맛있는점심사드릴게요맨에오케이អញ្ចឹងតបសន្ទនាយើងទៅហ្នឹងហើយកន្លែងនេះមានឃើញចំណុចខុសមួយដែរខ្ញុំសរសេរខុសត្រូវជូស៊ីមៀន
도와주시면 주겠어요. 도와주시면, 왜 그래요? 잠깐만요. 주겠어요. 도와주시면 주겠어요. 오케이. 이제 뭐 삐라하네요. 삐는 건 거미를 막 삐. 이제 뭐 하네요. 자지. 자지니 무슨 자지방 안 하면 도둑 쪼면 나 자지 능 로는 간 크라 로는 도둑 쪼는 로는 개 바이 비고 사 능 개 자지 자지 로는 개 비고 사 정도 지지 그런 도둑 쪼는 그 때 쪼는 그는 원룸 원룸 니 오늘은 검 잠정 되는 검자 아이 소 트루다니 뭐 지금 이제 수답 소 트루다는 문서 째 이냐 មិនសូវចេះយើងនិយាយសូរស័ព្ទទៅហើយបើពេលខ្លះយើងអាចថាមិនឆ្លាតមិនរវិរវ័យសតឬតាអញ្ចឹងមិននិយាយភាសាកូរ៉េថាមិនសូវឆ្លាតភាសាកូរ៉េអញ្ចឹងវាអត់សូវសមអញ្ចឹងដាក់ថាមិនសូវចេះហ្មងទៅយើងស្រួលយល់មែនទេសតទ្រយយកយឺតអញ្ចឹងបើនិយាយភាសាមិនសូវចេះហ្នឹងឯងដាក់ចឹងសោះហើយគូអាគីគូអាតានឹងស្វែងរកពេលគូអាគីវាទៅជានាមវិញក្នុងការស្វែងរកមែនទេ집을 구하기가 어렵다. 가스바이럭대야 급이 비바. 오케이, 아이 칸, 칸한칸두 칸, 마블라비블라, 전락그반은한칸두칸세칸마블라비블라바이블라칸. 하이, 그말이런거지잖아요,뭐냐?마칸비칸,소디앙래다.오케이, 하이욕실,욕실부터물뜯,부터물뜯,뚝뜯.មែនហាចាំងស៊ីលយកស៊ីលបន្ទប់ទឹកតែគាត់នៅផ្ទះជួលវិញ្ញាណយកស៊ីលហាចាំងស៊ីលហ្នឹងនៅជាមួយនេះមែនទេហើយមួយទៀតព្រោកព្រោកនោះគឺផ្ទះបាយព្រោកព្រោកផ្ទះបាយហើយពូជឹងគឹមយើងបាននិយាយខាងលើហើយលុយកក់ឬក៏ប្រាក់ធានាហ្នឹងពូជឹងគឹមមានអរម៉ាណៃណាយអូតាមានលុយអឺញាប់កក់ហ្នឹងម៉ានសម្រាប់អត់ចង់វិតាយអូមែនទេហើយមួយទៀតវ៉នរូមតែវ៉នរូមនេះយើងប្រែថាបើយើងនិយាយ one room ហ្នឹងមកបន្ទប់ហ្នឹងមកបន្ទប់មួយបន្ទប់ហ្នឹងតែនៅស្រុកខ្មែរហ្នឹងគេខុនដូមួយបន្ទប់អីហ្នឹងក៏មានដែរណា one room បន្ទប់មកបន្ទប់ហ្នឹងអូខេហើយយើងនិយាយពី channel របស់យើង channel YouTube របស់យើងហ្នឹងឈ្មោះ Soyon School សម្រាប់បងប្អូនដែលមើលក្នុង YouTube កុំភ្លេចចុច subscribe ឬចុចញ៉ារូបតាំងផងដើម្បីទទួលបាននូវមេរៀនថ្មីថ្មីហើយបងប្អូនគិតថាល្អក៏សូមជួយចុច like ហើយចុច share ឲ្យបងប្អូនយកទៅរៀនផងឬក៏គិតថាកន្លែងណាមានការខ្វះខាតក៏អាច comment ក្នុងនៃការប្រែឲ្យឡូទាំងអស់គ្នាហើយមួយទៀតបើសិនជាបងប្អូនមានកន្លែងឆ្ងល់ខ្ញុំនឹងព្យាយាមឆ្លើយតបតាមអ្វីដែលទៅហើយបើសិនជាខ្ញុំសរសេរទៅរៀងវែងខ្ញុំនឹងឆ្លើយខ្លីៗហើយខ្ញុំទុកធ្វើវីដេអូព្រមបងប្អូននៅពេលក្រោយទៀតអញ្ចឹងធ្វើជាវីដេអូយល់អូខេហើយនៅក្នុង page របស់យើងក៏មាន page Soyon School គ្នាបងប្អូនអាចចូលមើលក្នុងក៏បានដែរអូខេហើយមួយទៀតយើងនិយាយពីសភៅចំណេះដឹងទូទៅតោះនេះពីច្រើនគិតថាចំណេះដឹងទូទៅនៅសាលាវាល្អហើយប៉ុន្តែបើសិនជាយើងចង់រកស៊ីឬធ្វើអាជីវកម្មយើងត្រូវមានចំណេះដឹងទូទៅខាងក្រៅដូចជាចំណេះដឹងប្រកបជោគជ័យអចរទ្រព្យឬក៏ចំណេះដឹងហិរញ្ញវត្ថុអីចឹងហើយសភៅនេះសភៅរបស់Robert T. Kiyosaki គាត់ជាអ្នកមានខាងចំណេះដឹងហិរញ្ញវត្ថុហ្នឹងអញ្ចឹងហើយយើងអាចអានសភៅរបស់គាត់បាននិយាយពីអំពុកអ្នកមានរៀនកូនអ្នកសាងវិធ័យខ្លះជាអ្នកមានអញ្ចឹងយើងអាចអានទៅយើងដឹងថាអ្នកមានគេដើរផ្លូវរបៀបណាគិតវាមិនហើយអ្នកមជ្ឈុំគេគិតវាមិន
អញ្ចឹងយើងអាចយកមកថ្លឹងថ្លែងហើយយើងប្រូពលរបស់យើងណាហ្នឹងសម្រាប់បងប្អូនដែលចង់អភិវឌ្ឍខ្លួនបន្តហើយសៀវភៅនេះពួកខ្ញុំក៏មានលក់នៅកូរ៉េហើយនៅខ្មែរក៏យើងមានដែរអញ្ចឹងបងប្អូនអាចជាវអានបានដូចគ្នាបើនៅកូរ៉េបើសិនជាចង់បានអាចតាក់ទងមកខាង page របស់ខ្ញុំឬក៏តាក់ទងមក Facebook account របស់ខ្ញុំក៏បានមើលងាយខ្ញុំនឹងធ្វើការផ្ដល់នៅ URL បន្ថែមទៀតបើសិនជាបងប្អូនត្រូវការโอเคอ่ะคุณต่อยังยืนเตรียมภาษาเกาหลีไปยังไงโอเคมาสั่นตัวนี้ไปยังไงนี้เจอตัวบงคือยูคิก่อนเองใหญ่สไลก็ยังมาสับเบื่อเหมือนเนี้ยยูคิก่อนอยู่ท่าหวังเอาสั่นเบ้เชก้ากีสุกใส่ซ้อนหน้าว่าซ้อชาจีร์ฮาริโอว่าหันเด้จุ่มถั่วจุสิแล้วจุ่มถั่วจุสิแล้วអឺមកថាបងវ៉ាងហូយើងហៅបងយឺមែនពួកខ្មែរយើងសោះបងក៏ហៅបងដែរអឺបងវ៉ាងហូឆេកាគីសុកសៃណៅអសណាខ្ញុំចេញពីខ្ញុំចេញពីកន្លែងស្រាក់នៅគីសុកសាហ្នឹងចេញពីកន្លែងស្រាក់នៅខ្ញុំចេញពីកន្លែងស្រាក់នៅហ្នឹងចង់ទៅនៅបន្ទប់ជួលតើអាចជួយបន្តិចបានទេជុំធွာជូស៊ីលេតើអាចជួយបន្តិចបានទេតើជួយខ្ញុំបន្តិចបានទេបន្ទាប់មកបានវ៉ាងហូក៏យ៉ាងគ្រេគ្រាន់តែមកធ្វើជាមានទេកាតាមគ្រេតែអញ្ចឹងក៏បានដែរគ្រេអញ្ចឹងក៏បានដែរតែពិតពីគ្រេហ្នឹងក៏យល់ព្រមបើខ្មែរហ្នឹងអូខេអូយល់ព្រមក៏ប៉ុន្តែគ្រាន់តែក៏ប៉ុន្តែមកធ្វើជាមានទេកាក៏ប៉ុន្តែតើជួយអ្វីបានណាមកធ្វើជាមានទេកាតើជួយអីបានតើនឹងជួយអីបានក៏បានតែតើនឹងជួយអីបានបតមយុគីគាត់និយាយថា제가 한국어가 서툴러서 자지방 구하기 힘들거든요មិនថាដោយសារតែខ្ញុំនឹងចេះភាសាកូរ៉េមិនសូវល្អឬក៏ដោយសារតែខ្ញុំនឹងមិនសូវចេះភាសាកូរ៉េការស្វែងរកបន្ទប់ជួលនឹងគឺវាពិបាកឬក៏យើងប្រហែលថាដោយសារខ្ញុំអត់សូវចេះកូរ៉េអញ្ចឹងពិបាករកបន្ទប់ជួលណាហើយបានប្រើសុនបើនឹងហាន់ Google ឬឆាល់ហានីកាគេយ៉ាងហាល់តែជុំធွာជុស្មានជុកគេសយោងងសោះច្បងហាន់ Google ឬឆាល់ហាតាញ៉ាំមិនដបហាន់ Google ឬឆាល់ដានេះមិនបកកែភាសាកូរ៉េណាណាងសោះច្បងបកកែភាសាកូរ៉េដូចនេះក្នុងនេះកាយើងដឹងហើយណាដូចនេះដូចនេះគេយ៉ាងហាល់តែជុំធွာជុស្មានជុកគេសយោតើដូច្នេះថាតពេលដែលធ្វើកិច្ចសន្យាហ្នឹងឬយើងប្រើតែប៉ះសិននេះក៏បានដែរដូច្នេះប៉ះសិនមកពេលធ្វើកិច្ចសន្យាហ្នឹងមកជួយពិតជាល្អណាស់ណាអញ្ចឹងមានគាត់ពឹងសាច់បងហ្នឹងឲ្យមកជួយនៅពេលដែលយើងធ្វើកិច្ចសន្យាព្រោះគាត់ប្រកែកភាសាកូរ៉េណាអូខេហើយបន្តមកវ៉ាងហូវ៉ាងហូគាត់និយាយថាអូនរិន시간이없으니까주말에한번알아보자뜸롱알아보다알아보다니뭐냐뜸롱뭐스파이롱뭐스파이졸뭐맨네뜸롱알아보자니따뜸롱뭐부어영이놓지나한번부어땅따뜸뭐뭐뭐한번알아보자따뜸스파이롱뭐뭐땅땅땅땅땅땅오늘은시간이없어요ថ្ងៃនេះអត់មានពេលទេដូច្នេះជុំរះហានបានរបស់ចាដូច្នេះតោះថ្ងៃចុងសប្តាហ៍ចាំទៅរកមើលម្ដងចាំទៅរកមើលម្ដង
그런데 가본다. 어떤 집을 찾고 싶대? 아, 아니다. 또 어디나 그런데 어떤 집을 찾고 싶은데? 없소다. 가본다. 다 장수와 이렇게 하발 하래. 그런데 다 장수와 이렇게 말 나래. 장수와 이렇게 아, 대 빌라를 대 하바이. 정말 수 어떤 집을 찾고 싶대? 어떤 집을 찾고 싶은데? 짜장 스와이럭 때 맛있나? 근데 유키 건재입니다. 건재 다 미호랑 저랑 두 명이 살 건데 주택으로 방이 두 간이면 좋겠어요. 그다 꽃능으로는 비네 지모이는 미호면 미호는 지시모 할게 미호 미호는 지시모 너비 저랑이 비냐 형만 영 미호랑 저랑 다 미호 지모이는 지모 형 비냐 로너 비냐 로너 사건데 나형난아 미호는 형 로너 로너 비냐 주택으로 방이 두 간이면 좋겠어요. 무슨 집 때하는 면 보통 비 mà như nơi phía hạ chú thấy nó phía thùng hay nông bộ tụng nó bị miễn phí và lọ hết dạng như vậy chú thấy nó phía mùi tụng mùi mà hay nó nông phía nó kê chua bộ tụng kê miễn bộ tụng chua hay à bộ tụng chua nó bị miễn phí phí và lọ tiệt á dạng như vậy nhưng mà xin miễn phí và lọ nó bị bất chia lọ chú ghét sợi bất chia lọ nhưng có chẳng như thà quát rút nơi chỉ muốn miễn hầu miễn hầu nó quát rút nơi phí nè lúc này bởi xin dịp tiệt năng miễn bất tụng à và tụt nó bị miền pi và lọt tiết bất chi lò này còn như tha dục xin lý răng phù hợp cả chi sử dụng hàm nhân thể quyền hay còn như tha và tụt lại ngôi tật hay tẹt bái và sân chỉ prai muốn biết có bàn này sử dụng hàm thể quyền ok và tụt một vàng hố còn như tha kurom bố chứng cứ mà mana inna anh 그럼 보증금은 얼마나 있어? 거기 다 엄청 로이 거앙 따면 만 돼. 따면 로이 거만 돼. 보증 주울 때 양도 수 로이 거 하면 돼. 민 로이 거다 바이 리엔 다때팸 리엔 다뭐양 저기 원 거로. 오케이 다 엄청 유키 거니다. 지금은 둘이서 300만 원 정도 있는데 둘이는 삐냐? 나 알아니 삐냐는 면 바할지 정도 바할지 나 알아니 삐냐 면 바할지 3년 거 번다 있는데 아 있어요니 면 나가 좀 배에 맞냐 거 있는데 거 번다 월세는 어느 정도로 생각해야 해요 거 번다 방 부장카 트라이 부장카 트라이 방 부도 부장카는 어느 정도로 생각해야 해요 ta kết tha trời cao mãn ta kết ta mãn sinh các hạ ta ní kết he ya he tư ta kết ta tư ta kết tư ta kết tư ta kết hai mãn o nư chong đồ o nư hai phần mãn o nư chong đồ nhưng phải hai phần mãn o nư nó mùi na nè tập cho o nư chong đồ hai phần mãn hai phần na các bạn đây o nư chong đồ hai phần mãn nhớ mà vừa sân chi dùng thử cá ở nơi trong đồ hè để nào phan mắn hết đâu
판만 해 주세요. 더더 빼가다 레만. 양 어느 정도는 할 뻔만. 오케이. 양 좀 비교 좀 여기 건 이제 다 알아니 2년은 면 프라할 지 3년. 난 300만 원. 하이 벽봉 100 칸은 더 뜻 그타 프라할 지 3만 라이. 그거 수 왕 호 왜. 하이 왕 호 그거 쳐라이 다 그타. 보증금은 그 정도면 괜찮겠다. 자, 벽거는 무슨 이면 바빠는 파지만 아이. 프라거면 바빠는 파지만 아이. 그 정도면 무슨 이면 바빠는 그 정도. 무슨 이면 할 바빠는 아이 돼. 그런데 월세는 15만 원에서 25만 원 정도면 될 텐데 직접 가봐야 알 수 있거든. 꽃하 거분다 멍 잠카에는 이 15만 원에서 25만 원 이 15만 원 그다음 8만 원 정도 직접 가봐야 알 수 있거든. 문다 너비는 뜨 붙어 만증 안 등. 또 양이 배롱 뜬. 그다 보증금은 그 정도면 괜찮겠다. 나 벽거는 면 팔 분당 뭔 아이. 그 분다 프라봉 프람 카에 면 프라할지 면 프라할지 15만 뜨 25만. 그 분다 뜨 붙어 뜨 뜨 붙어 만 아이. bạn ấy đừng, các bạn ấy từ từ mới tốt từ bạn ấy đừng, năng dược smart có smart đặc phẩm mới năm phải phẩm mới mình thấy bổ sung gì dương, mình ta năng tỏ dương từ mới tốt bạn dương ấy, ấy đừng, ok, mình ta mới yuki, yuki có nghĩa là xuân về hoàn lưu mình bổ sung khứ mi thọ pilio hạ kết cho, có tham sách bỏ bớt từ xu à mà tụng với bà thì nia nó bà cọ nó vì tơ ca bằng thay em tiết đấy thò phí lô kết cho tơ ca bằng thay em tiết đấy phí lô hà ta tơ ca phí lô hà ta nó phải thò tơ ca bằng thay em tiết nhá những tháng sách bổ bữa xuân gì từ chua à mà tôm nó vì thời ca bà cọ thay em tiết mến tao nghĩ là nhìn từ chua là lại đi tít chú thầy có tiết chứ đâu gì tập chủ thể ní trả chi băng nắng bên đây nông tè kia có thể là tè nhóm miên tè mùi là phải hai miên tụt đỏm nhớ nhóm đây tập pin tụt và pin bảy tụt đấy nhóm chùa nhớ ngày nắng khai trả chi băng nắng nhớ nhóm nhóm còn đỡ hai nhóm chùa là kia được mày nhớ phụ ủng chạy bộ bom bộ dương ủng chạy nơi nhá nắng khai trả chi băng tập pin one room ní vị trí vị trí của pila được gọi phát thứ đây đại vì mà tụt việt tại nhá nè dừng lại chỉ thả dùng tới tranh tới ba tới những nơi tại hình mà chẳng vì anh thay hay vì sửa vì sao vì sao dương chân châu của sợi hay dương nơi tại anh chỉ là nè private chẳng vì sửa tại bây giờ nơi chủ thể này vì ai thay dương chân châu sửa bên đây không ai không chân châu sửa lúc cái chạ sau ông tô bắt mày này chân xuống bắt là bong bắt dương tập này xuống để xuống để như thế hay bờ von room nhỉ nó dương sợi mà phải quần màu bộ tét dương tại anh nhưng còn tại là anh chỉ đá tới châu tất tét dương mà bất tụng dương mà nhé còn đâu mà bất tụng tôi nói rồi nhé vấn đề sọc dương one room đi đâu chỉ miếng là lợi vì chân gà condo ấy là condo mà bất tụng ấy năng gì năng ok nắng đo thầm nắng hay đo máu bàn vàng hồ được cho mình đi với vàng hồ còn giấy
원룸은 알아. 보나 마나 돈이 비쌀 거야. 그거 다 똑는 거. 알아보나 마나 다더뭐더 뭐가 더뭐래더 수어 놈 위에 거더 수어 놈네 돈이 비쌀 거야. 나 위에 등등다 탈아야 위에 등다 탈아야 그리고 위에 등 탈아야 일반 주택이사니까 거기서 자지하는 게 좋을 거야. 다 떼어 터만한 그냥 일반 주택이랑 떼어 터만한 거야. អន្ទះដូចខ្ញុំនិយាយអញ្ចឹងផ្ទះបន្ទប់ជួលដូចបងប្អូនយើងនៅចាក់ដោយការរៀននៅសកលនៅពេញហ្នឹងយើងរៀននៅសកលហ្នឹងយើងតែត្រូវខុនដូឬមកបន្ទប់អីទៅយើងនៅផ្ទះជួលហ្នឹងឯងអញ្ចឹងអាអ៊ីលបានហ្នឹងសានីកាហើយអាផ្ទះធម្មតាហ្នឹងវារៀងធូរថ្លៃដូច្នេះហើយខោគីសឆាជៀននឹងគេជួយខ្វះដូច្នេះហើយបើយើងទៅនៅស្នាក់នៅផ្ទះហ្នឹងវានឹងល្អមាននឹងល្អដោយសារទីមួយធូរថ្លៃទីពីរម៉ូតូយើងក៏មានគេមើលមែនទេកង់ដូចការយានអីជិះកង់អញ្ចឹងកង់អញ្ចឹងដាក់ទៅគេចាក់សោគេបិទទ្វារលងឯងព្រោះផ្ទះគេដែរហ្នឹងអូខេយើងមើលយូគីបន្ទាប់យូគីក៏និយាយថាអើកេសយូណោដឹងហើយណាខ្ញុំដឹងហើយក្រុមធោយីរ៉េកាឈីហានប៊ុនកាពូលកាយូតាអញ្ចឹងក្រុមអញ្ចឹង thổ dưới ra cả chi ăn bon cả bột cái đó đắng ngày sau từ mưa một thêm đòn ấy nhá cả chi ăn bon cả bột cái đó mà chắc ngày sau từ mưa một thêm đòn tết giống vùng muối nóng mà xin ơn chồng xin xa thời kéo ta còn nâng tinh ta còn nâng ba bài nó như vậy đó ta còn nâng ba bài hát hay trong ở ở chừng ngày mùi đưa như thế nhưng ba bài hay thua nhưng còn bán đây còn là thật thêm ngày nhận ហើយម៉ាស៊ីនងន여기는មែនតែចឹងឯងម៉ាស៊ីតាម៉ាស៊ីតាតែចាំមិនថាចឹងថាគាត់បើកបាយឆ្ងាញ់មកពេលមិនបើកហាត់ថ្ងៃត្រង់ដល់ឆ្ងាញ់មកពេលចឹងក៏បានដែរនឹងសេចក្តីយើងនិយាយវិញ្ញាណខ្មែរយើងនិយាយថាជូនខ្ញុំទៅធនាគារទីទៅចាំខ្ញុំបើកបាយត្រង់មកពេលចឹងវិញ្ញាណយើងមិនដែរថាអូខ្ញុំនឹងបើកបាយឲ្យឆ្ងាញ់ថ្ងៃត្រង់មកពេលឬក៏បើកបាយឆ្ងាញ់ឯងត្រង់ពេលខ្ញុំហ្នឹងឃើញដែរមានតែយើងនិយាយធម្មតាយើងនិយាយថាទៅបើកបាយមួយពេលបើកបាយមួយពេលឲ្យឆ្ងាញ់មាត់ត្រង់ល្អទេអូខេអានឹងយើងថែមខ្លួនឯងទៅដឹងថាម៉ាស៊ីនជ្រំស៊ីនហ្នឹងអាហាថ្ងៃត្រង់មកឆ្ងាញ់ណាសាត្រីកេននឹងពេញឲ្យណាពេញជូនណាសាពិតត្រីកេយោនេះវាគួសមជាងជូតាមែនទេអូខេអញ្ចឹងមេរីយើងបញ្ចប់ធំហ្នឹងហើយយើងមកមើលពាក្យអង្គរម្ដងទៀតឆាជីនេះយើងនិយាយសួរស្រាប់ទៅថាទៅនៅក្រៅនៅដោយឡែករស់នៅមិនមែននៅជាមួយគ្រួសារយើងអាហ្នឹងគេឆាជីឆាជីឬហៅថាឆាជីអាតាហើយសោទ្រតានេះសើចេះមិនឆ្លាតមិនរវាសរវៃបន្តមកទៀតខួគីស្វៃរោស្វៃរោខួតាហើយមួយទៀតខាន់ខាន់បើសិនជាខាន់សំជាងមែនណាមកខាន់ពីខាន់ថាប្រឡោះយកសិលបន្ទប់មួយទឹកហើយពកផ្ទះបាយ kitchen បូជង្គមបូជង្គមនោះលុយកោឬក៏ប្រធានធានាហើយវ៉ុនរូមនោះមួយបន្ទប់បន្ទប់មួយប៉ុន្តែបន្ទប់មួយនេះដូចខ្ញុំបញ្យល់ចឹងបន្ទប់ original villa នៅ
ខុនដូមកបន្ទប់មកបន្ទប់អញ្ចឹងមិនមែនផ្ទះយើងមកបន្ទប់ថា one room ដែរមិនមែនអញ្ចឹងផ្ទះយើងមកបន្ទប់អឹងប៉ុន្តែបើអ្នកខ្លះហៅមកបន្ទប់ដូចគ្នាគាត់ថាយើងអត្តន័យវាខុសគ្នាអញ្ចឹងអញ្ចឹងយើងចាំអត្តន័យវាទៅដូចសានតែខ្មែរយើង save វាយើងចលាស់គ្នាអញ្ចឹងអូខេអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ដំណឹងចាស់ហើយជាចុងក្រោយសម្រាប់បងប្អូនដែលមើលនៅក្នុង channel YouTube កុំភ្លេចចុច subscribe ឬចុចស្ញារូបកណ្ដឹងហើយបើសិនជាគិតថាល្អយើងចុច like ចុច share អ្នកនេះបើសិនជាអ្នកនេះចុចរូបកណ្ដឹងនៅពេលដែលខ្ញុំផុសវីដេអូអ្នកនរនឹងឃើញគេផ្ញើសារទៅឲ្យហើយអ្នកនរចុចលើសារដែលគេផ្ញើទៅវានឹងលោតចូលមេរៀន direct មកអញ្ចឹងណាអញ្ចឹងវាងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាផងហើយខ្ញុំក៏ដឹងថា channel របស់ខ្ញុំមានអ្នកតាមដានប្រហែលអ្នកប្រហែលអ្នកហើយបើសិនជាបងប្អូនមានលំនៅឆ្ងាយក៏អាចឆាតសួរហើយរឿងតាក់ទងនឹងសភៅក៏បងប្អូនអាចឆាតមកសួរបានដែរអញ្ចឹងយើងអភិវឌ្ឍខ្លួនទាំងអស់គ្នាអូខេអញ្ចឹងយើងបញ្ចប់មេរៀនហ្នឹងអរគុណយើងជួបគ្នានៅមេរៀនក្រោយ